สุดได้ประโยชน์ถึงออกนี้สวากรมสายจะทำไมมากันชนะระบอบเอ็นเมนง่ายนี้ได้เอ็นเมนนึงมอสมรายใส่เครื่องมันต่อระบอบยึงได้เนื้อดำเพียใบนี่แต่ล่าวิสัยกำป้องตายไปรอบปีเทนำไม่อันเจอเมียดาเบดาเซอร์ถึงอ้อเอาโจรวมนึกน้องสลามุยนี่ได้นึกน้องจุ่มเหล่านุ่งก็ขมิ้นปงได้ระบอบสกูเน่ร่วมถึงโมกามาโจรวมนูไลตั้งปีโตเมาโมกาคือกันดาวกันได้คลังเมนเต้นมันทัดเฟอร์ไว้หรือจูบจมไว้ยุเต้โมกาคือตั้งแต่เนื้อแต่อังไฮสกูเน่แกกับบ้านใหญ่ล่างถ้าแกก็โดนโมกาได้จังปูเกถึงปีเนี่ยคือเหมือนโคคนีนูเต้ให้เดซาแต่กายโยจันให้นางหนีใหญ่โจคนีเทียนนูปูเกถึงปีเนี่ยบี้หนึ่งทับคนีวันใต้เปนูก็เตะบ้านแกเหมือนกัดจังว่าให้สโตรเปนูมาได้ระบบมิสซูรีกับบ้านมาโดที่นี่ได้ถ้วยมิสซูรีเนี่ยกับบ้านปราบแต่กันมาได้ระบบเนียงถ้าสกูเน่ก็จิตสองซาระบบเนียงถ้วยสกูเน่แกสลังคลังเมนเทนวันใต้มิสซูรีเนี่ยกับบ้านปราบไอสกูเน่คล้ายเหมือนล้อมเหมือนเตยตึงร่วมมาได้ระบบเนียงส้วมปีสองซาคลังเป้งบ้านจีเนียงไอสกูเน่ช่วยกับห่ออ้อยสโตรเปได้มาได้ระบบมิสซูรีกับบ้านซูมูกาถ้ามูกาเวงคือเชนนาเกสโตรเปนูมิสซูรีเนี่ยกับบ้านชายล่างถ้าจิมมโนได้ตั้งได้ตองสกูเน่ได้ถ้วยสกูเน่กันได้สลอนเตียให้ขณะเปนงกูรุโมเกกับบ้านรถมาเอาสกูเน่เตียนได้ถ้วยเปนี่ตกจอนเลยตกแต่มาดองให้หนึ่งบ้านปราบตั้งมาได้ระบบเนียงถ้าสกูเน่คือจิกูดังระบบเนียงให้เลยมันดังกัดเหมยกัดหมาเตสกูเน่เปนี่มาค้างจิกูดังให้มาค้างติดคืออย่าสองซาคณะเปได้มาได้ระบบกูรุโมร่วมแต่มาได้ระบบยูเกมันโตไปเคยขณีรุ่งเมื่อตัวปัวเกคือเหมือนเตอขณีนูไลด้วยจองซีสายฮอตชิมขณีจังได้มาเนี่ยกัดขนมจันถ้ามันกูนำมาจูบขณีนักกันไหลนี้ซ่องให้สถานเพียเป็นนี่คือกำปงติดตามตังให้เราเวียงปัวเกถึงปีเนียงได้ถ้วยสกูเน่กับบ้านใหญ่ล่างถ้ามีเรื่องไอ้การล่างเมนเต้คนใต้เมื่อตัวปัวเกเกินควอลปีสมเด็จระบบสกูเน่สู้ไล่ใบขี้นี่ใหญ่ชลูขณีดันดามโยสกูเน่ตัวเว้นให้ขณะเปได้ปัวเกคือกำปงดันดามขณีนุ่งปัวเกก็นึกเคยปีตึกหมกมาได้ระบบปัวเกเว้ยปัวเกเพย์สลันสลาวคลังเมนเต้นให้ใส่เรื่องระบบยังก็กัดมาดอนมาได้ระบบกูรุโมรับไอ้กูรุโมด่ามนกุมสไนแต่เลิสกูเน่ตึงดัมใบไอ้สกูเน่คล้ายติเชระบบเนียงบนใต้กูรุโมเกปานปะดีไซน์ถ้าเกก็มันเฟิร์นจังนูเต้เกไอ้สกูเน่สลังเกบ้านดอมบัดปรามนกุมนูไลสโตรเปได้มันได้ระบบยูกิวินก็เอายูกิโยสกูเน่บานได้เอาเส้นจีโยนบานนูเต้เต้าแต่บังเกาะสกูเน่ดัมใบไอ้สกูเน่คล้ายติเชระบบเนียงบนใต้ยูกิเนียงกับบานปะดีไซน์ได้ถ้าเนียงก็มันเฟิร์นจังไลรูเนียงบ้านซอนยาจมูกสกูเน่รู้แต่ให้เด็ดเฟยยูกิเนียงปฏิชงอนั่งมาได้ระบบเนียงคลังเมนเทนถ้ามีเรื่องไว้คาดล่างแต่เลยก้อนบ้านจีกอดจ้องบ้านสกูเน่คลาดจีกรรมมันเสระบบเนียงมันแรงคณะเปดิปูเกตั้งปีเนี่ยนิ่งคือมันเนี่ยคือมันจ้องโจจังคณีนูเต้ปูเกเตอร์แต่ชนะคณีเรียงคลุ้นถ้ามีเรื่องไว้เดนเนอร์ปีกรายปูเกเมนเต้บ้านจีปูเกสออฟคณีอย่างนี้ให้เนื้อทั้งไงเหมือนตัวโมตินปูเกก็กับพงแต่ดันดำคณีที่ไทยถ้าเอาสกูเน่คือแต่ยำใบจมูกหนุ่มปูเกให้ปาริยากามวยนิ่งเฟยสกูเน่คือมันสู้น้องจัดไล่ดูจิตเตอร์บานเกจับมึงคอมเอามันยำใบจังสโตรเปได้มาได้ระบบกูรุโมกับบ้านใหญ่ล่างถ้ากอดคือจ้องรีบจ้องปิดเทปชอบเปียระเวียงสกูเน่ร่วมถึงกูรุโมพวกไอ้มาได้ระบบยูกิกับบ้านใหญ่เว้นมาดองห้าจังรีบจ้องปิดเทรีบการะเวียงสกูเน่ร่วมถึงยูกิแต่มาดองเตอร์ได้ถ้วยปูเกตั้งปีเนี่ยก็จับประดามชลูกขณีดันดับสกูเน่ที่ไทยให้เด็กการใหญ่ขณีก็เหมือนเรือขณีนุ่งปูเกตั้งปีเนี่ยก็บ้านประโยชน์ขณีแต่มาดองได้ถ้วยโกนถึงปีเนี่ยก็บ้านสไลด์ข้ามคอดมาได้บนใต้มาได้ระบบเกก็เหมือนควอนูไลสำคัญเป็นนี่ปูเกไว้ขณีดันดับสกูเน่สโตรเปได้ยูเกกับบ้านสไลด์ปรับตั้งมาได้ระบบเนียงท่านเนียงในโยสกูเน่เพื่อประเดี๋ยวบ้านโดยชิโนไฮมาได้ระบบเนียงชบไว้ขณีเตอร์บนใต้ปูเกถึงปีเนี่ยก็เหมือนควอนูเต้โดยถ้วยมาได้ระบบยูเกเนียงกับบ้านในใหญ่ล่างถ้าไอ้ก็เหมือนพลักโดซ่อตั้งปีในวิเชียไลได้ตามเปิดเตอร์ปูเกถึงปีเนียงก็สกอร์ขณีตั้งปีวิเชียไลโมมาแรงให้กับบ้านลุยสลายมนุษย์เพราะแต่มันเนี่ยด้วยขณีจังไฮปูเกคือเชื่อสตรสไนฮาตั้งปีวิเชียไลมันใต้เมื่อเตอร์มนุษย์โปรดได้ปูเนียงบ้านดันดามกาปีวิเชียไลนุ่งด้วยเหมือนบ้านจับประรอมหนังปูเนียงนูไลจังไฮบ้านหยิดฟอยปูเนียงเม่นกลุ่มนมมาด้อยเลยนี่ให้ปูเนียงเนื้อแต่บนโตไว้ขณีจังคือปูเนียงมันชมนูเต้คณะเปได้สถานเพียบคือกำปงแต่วกโวพลังเป้งกู้ในกับบ้านฟอยตราใบซางได้เนื้อเลือดตรงระบบโมการะบบชงมงโดยชโนไฮใบซาเดนเนื้อขนมคลุ้นระบบโมกากับบ้านพญาลังเบอร์สกูเน่เพย์คลังเมนเทนกับบ้านรถตะหามคอนโมกาบนใต้เปนูกับเตอร์บ้านมือเชิงระบบโมกาที่เตอร์ปูเกถึงปีเนียงให้บนเต
តិចក្រោយមកអ្វីទាំងអស់ក៏បានប្រែទៅជាស្ងប់ស្ងាត់វិញហើយពិធីជួបជុំឪពុកម្ដាយក៏ត្រូវបានបញ្ចប់ទៀនអញ្ចឹងហើយឪពុកម្ដាយទាំងអស់ក៏បានត្រឡប់ទៅវិញស្របពេលដែលម្ដាយរបស់យូគីរួមទាំងគូរមូក៏បានសុំទោសទៅកាន់ពួកគេដែរហើយខណៈពេលនោះពួកគេក៏បានឮឈ្មោះកូមីយ៉ាដែលធ្វើឲ្យពួកគេទាំងពីរនាក់ស្រដៀងខ្លាំងមែនទែននិងបាននឹកឃើញថាកូមីយ៉ាគឺជាមនុស្សប្រុងដែលពួកគេដណ្ដើមគ្នាកាលនៅវិទ្យាល័យហើយក៏ជាបរិសុទ្ធម្នាក់នេះដែរដែលធ្វើឲ្យពួកគេទាំងពីរនាក់ស្លុតចិត្តខ្លាំងមែនទែនអញ្ចឹងហើយក៏ធ្វើឲ្យម្ដាយរបស់គូរមូបដូរចិនថាត្រូវយកបរិសុទ្ធណាដែលមានរូបរាងសង្ហានៅពេលអនាគតណាកុំយកបរិសុទ្ធណាដែលមានរូបរាងសង្ហានៅពេលឥឡូវនេះហើយមើលទៅពួកគេទាំងពីរគឺចាប់ផ្ដើមផ្លាស់ប្ដូរចិត្តហើយដែលលែងចង់បានស្គូណេធ្វើជាកូនប្រសាររបស់ពួកគាត់ទៀតហើយសាច់រឿងរបស់យើងភាគនេះក៏មកដល់ទីបញ្ចប់ផងដែរអរគុណសម្រាប់ការទស្សនាបាយបាយហើយប្រិយមិត្តទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកកាន់ Channel របស់ Admin តែមុននឹងចូលទៅសាច់រឿងរបស់យើងកុំភ្លេចជួយ Like រួមនិង Subscribe ឲ្យ Admin ម្នាក់មួយផងដែលនៅដើមភាគនេះកូនធ្មប់តូចនាងក៏បានឆ្លុះកញ្ចក់មើលរូបរាងរបស់ខ្លួនឯងហើយក៏បានគិតក្នុងចិត្តថាប្រសិនបើនាងមានរូបរាងដូចជាមនុស្សស្រីដទៃទៀតនោះប្រហែលជាស្គូណេនឹងស្រឡាញ់នាងមិនខានការដែលកូនធ្មប់តូចនាងគិតដូច្នោះវាពិតជាធ្វើឲ្យនាងចង់ខ្លាចទៅជាក្មេងស្រីដែលមានរូបរាងដូចជាមនុស្សធំខ្លាំងមែនទែនប៉ុន្តែវាគ្មានយុទ្ធសាស្ត្រណាមួយដែលអាចធ្វើឲ្យនាងខ្លាចជាមនុស្សពេញវ័យបាននោះឡើយពីមួយថ្ងៃទៅមួយថ្ងៃធ្វើឲ្យកូនធ្មប់តូចកាន់តែចង់ខ្លាចទៅជាមនុស្សស្រីដែលមានរូបរាងស្រស់ស្អាតខ្លាំងមែនទែនប៉ុន្តែរូបរាងរបស់កូនធ្មប់តូចគឺមិនរីកចម្រើននោះឡើយនាងនៅតែតូចដូចជាកូនក្មេងអញ្ចឹងហើយការអស់សង្ឃឹមរបស់កូនធ្មប់តូចក៏កើតមានឡើងប៉ុន្តែពេលមួយនាងក៏បានឮសំឡេងមនុស្សស្រីម្នាក់បាននិយាយឡើងថាឯងចង់ខ្លាចជាមនុស្សពេញវ័យមែនទេប្រសិនបើឯងចង់ខ្លាចទៅជាមនុស្សពេញវ័យនោះយើងអាចជួយឯងបានប៉ុន្តែកូនធ្មប់តូចនាងក៏បាននិយាយឡើងថាវាគ្មានវេទមន្តណាមួយដែលអាចធ្វើឲ្យនាងខ្លាចជាមនុស្សពេញវ័យនោះឡើយឯងកុំបារម្ភអីយើងនឹងប្រែខ្លាចឯងឲ្យទៅជាមនុស្សពេញវ័យហើយបន្ទាប់ពីនោះកូនធ្មប់តូចនាងក៏បានសន្លប់ប៉ុន្តែនៅពេលដែលនាងងើបមកវិញនាងក៏បានឃើញរូបរាងរបស់នាងប្រែក្លាយទៅជាមនុស្សពេញវ័យទៅហើយប៉ុន្តែនាងគឺមិនបានកត់សម្គាល់លើខ្លួនឯងនោះឡើយថានាងបានផ្លាស់ប្ដូររូបរាងប៉ុន្តែនៅពេលដែលកូនធ្មប់តូចដើរចេញទៅគឺមានមនុស្សម្នាជាច្រើនបានសម្លឹងមកកាន់នាងដោយធ្វើឲ្យកូនធ្មប់តូចនាងពិតជាឆ្ងល់ខ្លាំងមែនទែនតើវាមានបញ្ហាអីមែនទេបានជាពួកគេសម្លឹងនាងមិនដាក់ភ្នែកទាល់តែសោះដោយការសម្លឹងមួយនេះគឺការសម្លឹងដែលធ្លាក់ក្នុងអន្លង់ស្នេហ៍ទៅកាន់កូនធ្មប់តូចខណៈពេលដែលពួកគេទាំង3នាក់ក៏ភ្ញាក់ផ្អើលដែរប៉ុន្តែពួកគេបានគិតថាប្រហែលជាសិស្សថ្មីហើយមើលទៅពួកគេគឺមិនបានកត់សម្គាល់នោះឡើយថាក្មេងស្រីម្នាក់នឹងគឺជាកូនធ្មប់តូចតើតែកូនធ្មប់តូចអង្គុយនៅកៅអីរបស់នាងគូណេគេក៏បាននិយាយថាកន្លែងនឹងគឺជាកន្លែងរបស់កូនធ្មប់តូចនោះទេកូនធ្មប់តូចនាងក៏បាននិយាយឡើងថានឹងហើយវាជាកន្លែងរបស់ខ្ញុំដោយធ្វើឲ្យពួកគេទៅដឹងថាក្មេងស្រីម្នាក់នឹងគឺជាកូនធ្មប់តូចហើយកូនធ្មប់តូចនាងក៏ទៅតែដឹងដែរថារូបរាងរបស់នាងបានផ្លាស់ប្ដូរទៅជាមនុស្សធំទៅហើយក្រោយពីនោះហើយនាងក៏បានមកជួបគិលាននុបេថាយិកាដែលបានផ្លាស់ប្ដូររូបរាងរបស់នាងធ្វើឲ្យនាងពិតជាសប្បាយចិត្តហើយនឹងអរគុណគាត់ខ្លាំងមែនទែនហើយពេលនេះកូនធ្មប់តូចគឺជាចំណាប់អារម្មណ៍របស់ប្រុសដទៃទៀតដែលនៅក្នុងសាលាមួយនេះមិនថាទៅណាមកណានោះទេក្រសែភ្នែករបស់មនុស្សប្រុសទាំងអស់នោះក៏បានសម្លឹងមកកាន់កូនធ្មប់តូចអញ្ចឹងហើយកូនធ្មប់តូចនាងក៏បានមកជួបគិលាននុបេថាយិកានោះម្ដងទៀតបន្ទាប់ពីនាងជួបគលាននុបេថាយិកានឹងរួញនាងក៏បានឃើញស្គូណេហើយនឹងបានរត់ឡើងកស្គូណេតែម្ដងប៉ុន្តែមើលទៅស្គូណេដូចជាមិនបានខ្វាយខ្វល់នឹងរូបរាងរបស់នាងដោយការពីមុននោះឡើយវាពិតជាធ្វើឲ្យកូនធ្មប់តូចខកចិត្តខ្លាំងមែនទែនព្រោះតែកូនធ្មប់តូចនាងបានគិតថាប្រសិនបើនាងមានរូបរាងពេញវ័យដូចជាមនុស្សស្រីដទៃទៀតនោះប្រកបណាស់ស្គូណេគឺនឹងស្រឡាញ់នាងប៉ុន្តែអ្វីវាមិនដូចជាការរំពឹងទុករបស់នាងឡើយខណៈពេលដែលសកម្មភាពទាំងអស់នេះគូលាននុបេថាយិកានោះគេក៏បានធំមើលពីខាងលើដែរមិនដឹងថានាងគឺមានបំណងអ្វីនោះឡើយបានជាផ្លាស់ប្ដូររូបរាងរបស់កូនធ្មប់តូចបែបនេះហើយនៅថ្ងៃស្អែកនេះក្នុងសាលាបិសាចគេមានកម្មវិធីមួយពិនិត្យរាងកាយទៅលើសិស្សស្រីទាំងអស់លុះដល់ព្រឹកឡើងការពិនិត្យរាងកាយទៅកាន់សិស្សទាំងអស់ក៏ចាប់ផ្ដើមឡើងប៉ុន្តែកូនធ្មប់តូចវិញនាងក៏បានគិតក្នុងចិនថារាងកាយរបស់នាងគឺមិនទាន់តាក់ទាញនោះទេស្របពេលដែលគូកាវវិញនាងមានអារម្មណ៍ថាកូនធ្មប់តូចដូចជាខុសប្រក្រតីអញ្ចឹងហើយនាង
ត្រូវតែតាមដានកូនធ្មប់តូចហើយការវាស់ដើមទ្រូងរួមទាំងអ្វីផ្សេងទៀតក៏បានចាប់ផ្ដើមឡើងតែមុនដំបូងគេគឺជាមូកាដែលអ្នកវាស់ដើមទ្រូងនោះគាត់ភ្ញាក់ផ្អើលខ្លាំងមែនទែនថាដើមទ្រូងរបស់មូកានេះពិតជានឹកស្មានមិនដល់នោះឡើយដែលវាមានទំហំធំជាងក្មេងស្រីដទៃទៀតស្របពេលដែលពេលនេះការវាស់ដើមទ្រូងរបស់កូនធ្មប់តូចក៏បានចាប់ផ្ដើមឡើងដែរដោយធ្វើឲ្យអ្នកវាស់ក៏បានលាន់មាត់ថាពិតជាធំខ្លាំងណាស់ដែលផ្អើលអស់មនុស្សម្នានៅក្នុងសាលនេះហើយកូនធ្មប់តូចនាងក៏បានញញឹមចេញថ្មិញយ៉ាងស្រស់ស្រាយហើយក្នុងចិត្តរបស់កូនធ្មប់តូចក៏បានគិតទៀតបើខ្ញុំធំបែបនេះច្បាស់ណាស់ស្គូណេគឺនឹងពេញចិត្តជាមិនខានចំណែកគូរមូវិញគឺនាងឃើញលទ្ធផលរបស់កូនធ្មប់តូចហើយនាងគឺមិនសុខចិត្តនោះទេរួចនាងក៏បានដើរទៅវាស់ដើមទ្រូងហើយនឹងបានយល់លទ្ធផលបង្ហាញពួកគេដោយដើមទ្រូងរបស់នាងធំជាងកូនធ្មប់តូចទៅទៀតហើយនឹងបានលោកលើយទៅកាន់កូនធ្មប់តូចថាជ័យជំនះគឺបានមកលើយើងដែលមានដើមទ្រូងធំជាងរបស់ឯងរីឯកូនធ្មប់តូចបន្ទាប់ពីឃើញចឹងរួចនាងដូចជាមិនសុខចិត្តនោះទេគឺនាងចង់មានដើមទ្រូងធំជាងពួកគេដូច្នោះហើយកូនធ្មប់តូចនាងក៏បានរត់ទៅរកកលៀននុបដ្ឋាយិកានោះម្ដងទៀតដោយធ្វើឲ្យកលៀននុបដ្ឋាយិកានោះក៏បាននិយាយឡើងឯងគឺជាក្មេងល្ងងណាស់ហើយអ្នកដទៃទៀតក៏ជាមនុស្សល្ងងដែរពួកគេបានគិតថាការដែលផ្លាស់ប្ដូររូបរាងរបស់ពួកគេនោះនឹងដោះស្រាយរាល់អ្វីបានហើយដោយធ្វើឲ្យកូនធ្មប់តូចនាងពិតជាឆ្ងល់ខ្លាំងមែនទែនថាអ្នកគ្រូពេទ្យនឹងគឺចង់មានន័យបែបណាដែលគាត់ក៏បានតបឡើងឯងកំពុងតែវល់ក្នុងអារម្មណ៍វិជ្ជមានរបស់ឯងហើយក្តីសង្ឃឹមកំពុងតែរីកចម្រើនរបស់ឯងវាដូចជាការប្រាថ្នាដ៏ល្ងីល្ងើអញ្ចឹងហើយអ្វីដែលខ្ញុំបានជួយឯងនេះវាមិនមែនជាការចិត្តល្អរបស់ខ្ញុំចំពោះឯងនោះឡើយហើយខ្ញុំគឺជាបិសាចដែលរស់នៅក្នុងអារម្មណ៍វិជ្ជមានរបស់ឯងនឹងឯងហើយអ្វីដែលបានកើតឡើងនេះវាគឺជាអារម្មណ៍អវិជ្ជមានរបស់កូនធ្មប់តូចហើយក្រោយពីកូនធ្មប់តូចនាងបានសន្លប់ហើយងើបឡើងមកវិញនេះនាងក៏បានឃើញមិត្តភ័ក្តិរបស់នាងដទៃទៀតគឺកំពុងតែមើលនាងដែរដោយពួកគេពិតជាបារម្ភជាមួយនឹងកូនធ្មប់តូចខ្លាំងមែនទែនហើយកលៀននុបដ្ឋាយិកានោះគឺជាសត្វចម្លែកដែលតែងតែរញ៉េរញញៃជាមួយសិស្សដែលនៅក្នុងសាលាមួយនេះកាលណាដែលសិស្សណាម្នាក់មានភាពទន់ខ្សោយនោះបិសាចម្នាក់នឹងគឺនឹងមករកគេហើយនឹងឲ្យបំណងប្រាថ្នាទៅកាន់អ្នកដែលទន់ខ្សោយនឹងគិតអវិជ្ជមានទាំងអស់នោះហើយកាលណាដែលពួកគេបានគិតយល់ហើយបិសាចម្នាក់នោះគឺមិនអាចគ្រប់គ្រងពួកគេបាននោះទេហើយក្រោយពីរឿងរ៉ាវត្រូវបានចប់សពគ្រប់ទៅរូបរាងរបស់កូនធ្មប់តូចក៏បានត្រឡប់មកដូចដើមវិញដោយធ្វើឲ្យពួកគេទាំង3នាក់នេះបើកភ្នែកធំហើយអំបញ្ញមិញរូបរាងមនុស្សធំឥឡូវនេះខ្លាចទៅជារូបរាងកូនក្មេងវិញប៉ុន្តែកូនធ្មប់តូចនាងសប្បាយចិត្តនៅអ្វីដែលនាងទទួលបានពេលនេះដែលមិនចង់ផ្លាស់ប្ដូរខ្លួនឯងដើម្បីនរណាម្នាក់នោះឡើយហើយវាពិតជាល្អខ្លាំងមែនទែននៅពេលដែលកូនធ្មប់តូចគិតយល់បែបនេះហើយនាងក៏បានមកសួរស្គូណេថាស្គូណេនៅចាំនាងដែរទេប៉ុន្តែស្គូណេមិននឹងអាចភ្លេចកូនធ្មប់តូចបានទៅហើយសាច់រឿងរបស់យើងភាគនេះក៏បានមកដល់ទីបញ្ចប់អរគុណសម្រាប់ការទស្សនាបាយបាយ